នេះគឺជាការចាក់ផ្សាយឡើងវិញរបស់នាទីជំនឿខ្ញុំចងល់អ្នកនាទីនេះមានធ្វើការផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសុក្រវេលាម៉ោង4ដល់ម៉ោង5រសៀលនៅក្នុងស្ថានីយ៍វិទ្យុគ្រួសារ FM 99.5 សូមប្រិយមិត្តតាមដានស្ដាប់ដោយមេត្រីសូមជូននាទីជំនឿខ្ញុំចំងល់នេះអ្នកជួបនឹងម្នាក់គេសំពាំងសួរថ្ងៃមួយខ្ញុំគួរសំពាំងព្រះខ្ញុំត្រង់ยังมองថ្ងៃដោដំដល់សែននរមថ្ងៃប្រងរូកាយបាទសូមគោរពនឹងជម្រាបសួរដល់អស់លោកលោកស្រីនៅនាងកញ្ញានិងប្រិមិត្ត FM 99.5 MHz ជាទីគោរពនិងជាទីស្រឡាញ់បាទរីករាយណាស់ដែលបានវេលមកជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងនាទីជំនឿខ្ញុំចងល់អ្នកបាទនាទីជំនឿខ្ញុំចងល់អ្នកផ្សាយជូនជារៀងរាល់ថ្ងៃសុក្រវេលាម៉ោង4ដល់ម៉ោង5រសៀលបាទលោកអ្នកនិងប្រិមិត្តបាទធ្លាប់តែជួបជាមួយនឹងខ្ញុំបាទម៉ៅយឿនលោកស៊ិនសំណាងនិងលោកសុតកាន់បាទដែលជាអ្នកសម្របសម្រួលប៉ុន្តែនៅថ្ងៃនេះបាទដោយសារតែលោកទាំងពីរលោកជាប់រវល់បេសកកម្មបាទដូច្នេះហើយបានជាខ្ញុំបាទម៉ៅយឿនក៏ជាអ្នកសម្របសម្រួលនិងជួសមុខឲ្យលោកទាំងពីរផងដែរបាទដូច្នេះបាទលោកអ្នកនឹងប្រិមិត្តបាទចង់ចូលរួមពិភាក្សាឬក៏មានជាមតិយោបល់ឬក៏មានជាសំណួរបាទក៏អាចទូរស័ព្ទមកកាន់នីតិយើងបាទនីតិយើងនឹងបំរើដល់លោកអ្នកដោយក្តីសំណោះរីករាយបាទនៅថ្ងៃនេះយើងនឹងមានប្រធានបទមួយដើម្បីនឹងចែកជូនដល់ប្រិមិត្តបាទលោកអ្នកដឹងហើយថាគោលបំណងនៃកម្មវិធីរបស់យើងបាទគឺយើងមានគោលបំណងល្អគឺចង់ជួយដល់លោកអ្នកនឹងប្រិមិត្តបាទដែលលោកតែងតែចង់ស្វែងយល់អំពីជំនឿរបស់គ្រីស្ទបរិស័ទចង់ស្វែងយល់អំពីព្រះជាម្ចាស់និងអំពីព្រះគម្ពីរបរិស័ទបាទដូច្នេះនេះទីយើងនឹងបំរើដល់លោកអ្នកដោយក្តីសោមនស្សបាទនិងដោយអស់ពីចិត្តផងដែរបាទអរគុណណាស់នៅថ្ងៃនេះដោយសារតែយើងលើកនៅប្រធានបទមួយដើម្បីនឹងសំណេះសំណាលហើយសង្ឃឹមថាលោកអ្នកនឹងប្រិមិត្តបាទនឹងបានចូលរួមជាមួយនឹងយើងដែរបាទនៅថ្ងៃនេះយើងលើកប្រធានបទមួយដែលនិយាយអំពីបុគ្គលិកលក្ខណៈរបស់ព្រះបាទតើព្រះជាម្ចាស់មានបុគ្គលិកលក្ខណៈយ៉ាងម៉េចតើអ្វីទៅដែលព្រះជាម្ចាស់ទ្រង់មានហើយដែលមនុស្សយើងគ្មានហើយអ្វីទៅដែលព្រះជាម្ចាស់ក៏មានហើយយើងក៏មានដែរបាទហើយអ្វីទៅដែលមនុស្សយើងបានទទួលពីព្រះជាម្ចាស់នោះហើយការដែលជឿដល់ព្រះជាម្ចាស់នោះតើមានការចំណេញយ៉ាងណាខ្លះបាទដែលយើងស្គាល់អំពីបំណងផាតេរបស់ព្រះអង្គនោះតើវាចំណេញឬក៏ខាតយ៉ាងម៉េចបាទនេះគឺជាគោលបំណងរបស់លោកអ្នកនិងប្រិមិត្តដែលចង់ចូលរួមនិងចង់ពិភាក្សាឬក៏ផ្ដល់ជាមតិយោបល់លោកអ្នកអាចទូរស័ព្ទមកកាន់នីតិយើងបានបាទគឺមានលេខទូរស័ព្ទគឺ012 999 និង 018បាទយើងនឹងស្វាគមន៍ដល់លោកអ្នកដោយក្តីសោមនស្សរីករាយបាទឥឡូវមុននឹងយើងចូលដល់ប្រធានបទរបស់យើងនោះបាទសូមលោកអ្នកនិងប្រិមិត្តរីករាយកំសាន្តជាមួយនឹងបទចម្រៀងមួយបទសិនដែលមានចំណងជើងថាដូចជាព្រះអាទិត្យរះបាទអ្នកណែនតែអាយកាអាយកាវេទនីអាត្មា
លោកអ្នកនឹងប្រិមត្តបាទបទចម្រៀងមួយបទបានកន្លងពីលោកអ្នកទៅហើយបាទថ្ងៃរះភ្លឺច្បាស់មេឃក៏ស្រឡះបាទចិញ្ចាចល្អណាស់ដូចព្រះបារមីបាទព្រះទ្រង់ស្មោះត្រង់ពេញដោយភក្តីមិនបដូរសម្ដីកិច្ចការវាចាបាទថ្ងៃរះខាងកើតលិចទៅខាងលិចព្រះទ្រង់ក៏មិនភ្លេចនៅព្រះបន្ទូលសន្យាបាទទោះបើយើងមានទុកព្រួយជួបការលំបាកប៉ុន្តែព្រះគ្រីស្ទទ្រង់ជួយថ្នាក់ថ្នមបំបីបាទដូចជាសូរិយាដែលតែងតែរះដែលមិនប្រែក្រឡាឡើយបាទនេះគឺជាប្រគុណរបស់ព្រះលំអមដល់យើងហើយបាទដល់អស់លោកនិងខ្ញុំបាទដូច្នេះសូមលោកអ្នកនិងប្រិមិត្តបាទនឹងចូលរួមស្វែងយល់ថាតើប្រគុណរបស់ព្រះនោះធំប៉ុណ្ណាសម្រាប់យើងអញ្ចឹងបាទសិនជាលោកអ្នកមានបំណងចង់ចូលរួមពិភាក្សានៅក្នុងនីតិជំនឿខ្ញុំចំណងអ្នកបាទដែលផ្សាយចេញពីគ្រួសារ FM 99.5 MHz បាទនៅថ្ងៃនេះដែលយើងលើកអំពីប្រធានបទអំពីលក្ខណៈរបស់ព្រះបាទតើព្រះជាម្ចាស់មានលក្ខណៈយ៉ាងណានោះបាទសូមលោកអ្នកទូរស័ព្ទមកកាន់នាទីយើងដែលមានលេខ012 999និង018ខ្ញុំសូមប្រកាសម្ដងទៀតបាទគឺ012 999និង018បាទឥឡូវនេះអស់លោកអ្នកបងប្អូនបាទចូលដល់ការដែលយើងនឹងពិភាក្សាអំពីប្រធានបទនៅថ្ងៃនេះបាទយើងបានคลายទៅជាអ្នកដែលមានទំនាក់ទំនងពិសេសជាមួយនឹងព្រះជាម្ចាស់ដោយសារតែសេចក្តីជំនឿលើអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទបាទហើយយើងក៏មានសេចក្តីជំនឿដោយឥតសង្ស័យចំពោះការដែលយើងបានคลายទៅជាកូនរបស់ព្រះហើយយើងរស់នៅជាមួយនឹងទ្រង់អស់កលជានិច្ចបាទឯព្រះវិញ្ញាណបរិសុទ្ធទ្រង់ចេះតែជួយធ្វើការនៅក្នុងចិត្តយើងឲ្យមានសេចក្តីជំនឿទៅចំពោះព្រះបាទនៅក្នុងព្រះគម្ពីររ៉ូមជំពូក8ខ16បាទគឺយើងជាកូនព្រះបាទសេចក្តីត្រូវការចាំបាច់ជាដំបូងដែលបណ្ដាលឲ្យយើងមានសេចក្តីជំនឿនោះបាទគឺជាការយល់ដឹងការស្គាល់ចំណេះដឹងជាទូទៅអំពីព្រះទ្រង់បាទទាំងនេះគឺមិនមែនជាការយល់ឃើញគំនិតទស្សនៈរបស់យើងទេបាទប៉ុន្តែត្រូវស្គាល់អំពីព្រះដោយដែលបានថ្លែងនិងអះអាងនៅក្នុងចំណោមយើងនោះគឺជាសេចក្តីជំនឿរបស់យើងនឹងបានតាំងមាំមួនឥតអង្គើបាទនៅក្នុងនាមលោកអ្នកជាគ្រីស្ទបរិស័ទបាទដែលបានស្គាល់ព្រះអង្គហើយយើងក៏ចង់ឲ្យទ្រង់បានក្លាយទៅជាស្នូលនៅក្នុងជីវិតរបស់យើងនោះលោកអ្នកត្រូវការយល់ដឹងច្រើនអំពីបុគ្គលិកលក្ខណៈរបស់ព្រះពីព្រោះការដែលរស់នៅក្នុងឋានៈជាកូនរបស់ទ្រង់គឺជាបំណងព្រះហឫទ័យរបស់ព្រះហើយព្រះបន្ទូលក៏បានបង្រៀនយ៉ាងច្បាស់លាស់អំពីបុគ្គលិកលក្ខណៈរបស់ព្រះជាម្ចាស់ដល់យើងទាំងអស់គ្នាបាទដោយសារព្រោះតែយើងមិនបានស្គាល់ពីបុគ្គលិកលក្ខណៈរបស់ព្រះមានមនុស្សជាច្រើនណាស់ដែលរស់នៅក្នុងជីវិតដែលមិនទុកចិត្តសង្ស័យបាទ
ដូច្នេះការយល់ដឹងពីព្រះគ្រីស្ទគឺជាការដ៏សំខាន់បំផុតនៅក្នុងការរស់នៅរបស់យើងបើសិនជាមានស្គាល់អំពីព្រះអង្គនោះយើងមានអាចនឹងយល់អំពីព្រឹត្តិការណ៍ដែលបានកើតឡើងនៅជុំវិញខ្លួនយើងនោះបានឡើយហើយជីវិតដែលកំពុងតែរស់នៅដែរព្រោះយើងនឹងគ្មានទិសដៅច្បាស់លាស់និងប្រព្រឹត្តខុសឆ្គងយ៉ាងងាយបាទអាកប្បកិរិយាក៏មិនបានត្រឹមត្រូវចឹងគំនិតដ៏មហិមាដែលយើងអាចយកបានគឺជាគំនិតយល់ដឹងអំពីព្រះអង្គហើយគំនិតនោះត្រូវតែមាននៅក្នុងសេចក្តីពិតរបស់ទ្រង់ហើយលទ្ធផលគឺយើងអាចថ្វាយបង្គំដល់ព្រះពិតនិងអាចរស់នៅក្នុងនាមជាអ្នកគ្រីស្ទបរិស័ទដ៏ពិតប្រាកដដែរបាទដូចជាព្រះគម្ពីរហូសេជំពូក6ខ3បាទនិងខ6បាទបានប្រាប់យើងយ៉ាងច្បាស់ថាឲ្យយើងស្គាល់ព្រះអង្គម្ចាស់ជាជាងយ៉ាញ់បូជាបាទបាទស្គាល់ព្រះទេនឹងមានបញ្ហាដល់ជីវិតរបស់យើងដែរដូច្នេះចូលឲ្យយើងស្គាល់ព្រះយេហូវ៉ាហើយព្យាយាមស្គាល់ទ្រង់តទៅទៀតបាទគឺសង្កត់ធ្ងន់ទៅលើការស្គាល់ទ្រង់និងការថ្វាយទៅកាន់ព្រះអង្គម្ចាស់បាទឥឡូវនេះដើម្បីស្គាល់ព្រះអង្គបាទជាដំបូងយើងនឹងសិក្សាអំពីលក្ខណៈរបស់ទ្រង់បាទដែលបានចែងទុកនៅក្នុងព្រះគម្ពីរបរិសុទ្ធផងដែរបាទយើងសិក្សាជាមួយគ្នា3ចំណុចបាទទី1គឺបុគ្គលិកលក្ខណៈបាទដែលទ្រង់មានតែមនុស្សគ្មានបាទហើយចំណុចទី2នោះយើងក៏នឹងសិក្សាអំពីលក្ខណៈមួយទៀតដែលទ្រង់មានហើយមនុស្សយើងមានដែរបាទលោកអ្នកនឹងប្រិមិត្តបាទលោកអ្នកនឹងអាចចូលរួមជាមួយគ្នានៅក្នុងកម្មវិធីនេះតាមរយៈប្រព័ន្ធទូរស័ព្ទមួយខ្សែគឺ012 999 018បាទមានតែប៉ុណ្ណោះយើងក៏នឹងពិភាក្សាជាមួយគ្នាអំពីលក្ខណៈរបស់ព្រះបាទនិងភាពជាត្រៃឯករបស់ព្រះនោះនេះហើយគឺជាបុគ្គលិកលក្ខណៈនិងគឺជាលក្ខណៈរបស់ព្រះបាទប្រិមិត្តយើងលោកមានតួនាទីទូរស័ព្ទមកនៅឡើយបាទអញ្ចឹងយើងនឹងបង្ហាញជូននៅបុគ្គលិកលក្ខណៈរបស់ព្រះដែលមានចែងទុកនៅក្នុងព្រះគម្ពីរតែម្ដងបុគ្គលិកលក្ខណៈដែលទ្រង់មានតែមនុស្សគ្មាននោះគឺជាអ្វីបាទលោកអ្នកតែងតែមានសំណួរហើយនឹងឆ្ងល់បាទលក្ខណៈនិស័យពិសេសបែបនេះមានតែចំពោះព្រះអង្គមួយគត់ដូច្នេះការដែលមានលក្ខណៈនិស័យបែបនេះយើងមិនអាចនឹងរកបាននៅក្នុងចំណោមអ្វីៗដែលទ្រង់បង្កើតនិងខាងឯវិញ្ញាណដែលឃើញនោះទេជាងលក្ខណៈនិស័យបែបនេះគឺមានតែនៅក្នុងព្រះជាម្ចាស់គឺនៅក្នុងព្រះគម្ពីររបស់ក្សត្រខ្សែទី1ជំពូក29ខ10ដល់ខ13បាទគឺយើងស្គាល់អំពីភាពធំប្រជេស្ដាស្រីល្អនិងដែលជានុភាពរបស់ព្រះជាម្ចាស់តែម្ដងនេះហើយគឺមនុស្សយើងមិនអាចមានទេបាទភាពធំបណ្ដាច់ភាពអស្ចារ្យបំផុតបាទនិងប្រជេស្ដាអំណាចឫទ្ធិបារមីឬក៏យើងហៅថាអំណាចអតរិទ្ធដ៏ធំបំផុតឬក៏សេរីល្អសេរីរុងរឿងដែលជានុភាពដ៏ខ្ពង់ខ្ពស់នោះគឺមនុស្សមិនអាចនឹងមានដល់បាទប៉ុន្តែមានតែនៅក្នុងព្រះជាម្ចាស់ប៉ុណ្ណោះបាទអញ្ចឹងចំណុចទី1យើងឃើញថាព្រះជាម្ចាស់គឺជាព្រះមហាក្សត្របាទព្រះមហាក្សត្រគឺមានន័យថាទ្រង់ជាអ្នកគ្រប់គ្រងជាអ្នកដឹកនាំព្រះអង្គគឺជាមហាក្សត្រនៃចក្រវាលនេះបាទព្រះគម្ពីររ៉ូមជំពូក11ខ36បានពិពណ៌នាអំពីអធិបតេយ្យភាពរបស់ព្រះអង្គតើអធិបតេយ្យភាពយ៉ាងម៉េចគឺត្បិតរបស់សពសារពើសុទ្ធតែកើតមកពីទ្រង់ដោយសារទ្រង់ហើយសម្រាប់ទ្រង់ទាំងអស់បាទនេះហើយគឺជាអធិបតេយ្យភាពរបស់ព្រះបាទប្រិយមិត្តយើងទូរស័ព្ទមកបាទសូមទទួលទូរស័ព្ទពីប្រិយមិត្តយើងតែម្ដង FM 99.5 សូមជម្រាបសួរបាទចាជម្រាបសួរបាទសូមជម្រាបសួរហើយជម្រាបឈ្មោះហើយអញ្ជើញមកពីខាងណាបាទចាខ្ញុំខលទៅពីខាងជីវ1បាទខ្ញុំឈ្មោះចន្ទរាចន្ទរាចាបាទបាទចន្ទរាមកពីជីវ1បាទចន្ទរាអរគុណណាស់ហើយមានគំនិតចង់ចែកចាយដល់ប្រិយមិត្តបាទឬក៏មានជាសំណួរយោបល់បាទសូមជើញចន្ទរាបាទខ្ញុំមានជាសំណួរបាទបាទបាទសូមជើញបាទចង់សួរថាខ្ញុំជាគ្រីស្ទានឬជាអ្នកជឿលើដល់ព្រះយេស៊ូវហើយខ្ញុំចង់សួរថាការដំបូងខ្ញុំមានគូដំបូងក្នុងរយៈពេល3ឆ្នាំហើយខ្ញុំទៅព្រះវិហារហើយរៀនខ្ញុំបានយល់ពីព្រះមិនជីច្រើនទេប៉ុន្តែខ្ញុំចង់ដឹងថាអូខ្ញុំនឹងស្រឡាញ់ខ្ញុំហើយខ្ញុំនឹងនិយាយថាដូចខ្ញុំជាគ្រីស្ទានចឹងខ្ញុំចង់បាយពីគេហើយខ្ញុំចង់ជាមួយព្រះហើយពេលចឹងខ្ញុំចង់សួរពូថា
តែខ្ញុំគួរនិយាយតែគេថាម៉េចដើម្បីកុំឲ្យគេយល់ច្រឡំថានៅពេលដែលយើងទៅខាងចង់ចង់បាច់ផ្លូវពីគេចឹងចង់កុំឲ្យគេថាលើមូលហេតុពីព្រះចឹងណាបាទបាទបាទមានតែប៉ុណ្្នឹងទេចន្ទរាចាហើយអខ្ញុំចង់ទួគិតទៀតថាអញ្ចឹងគឺចង់ដឹងថាខ្ញុំគួរធ្វើយ៉ាងម៉េចតែខ្ញុំគួរតែពិការជាមួយគេឬមួយក៏យ៉ាងម៉េចតែចិត្តខ្ញុំមានចង់ដែរជាមួយអស់ហើយខ្ញុំចង់បានរបស់ពីលោកគ្រូថាតែខ្ញុំគួរតែនិយាយទៅដល់គេថាយ៉ាងម៉េចតើដល់ឲ្យសមថាដូចថាយើងជាគ្រីស្ទៀនចឹងយើងគួរនិយាយពាក្យអីខ្ញុំដូចថាអត់ស្អីចេះនិយាយលោកគ្រូបាទបាទអរគុណណាស់ចន្ទរាបាទហើយមានតែប៉ុណ្្នឹងទេបាទបាទសូមព្រះបាទសូមព្រះប្រទានពរបាទបាទអរគុណណាស់ដែលបានទូរស័ព្ទមកកាន់នាទីយើងបាទខ្ញុំនឹងជម្រាបជូនដល់ចន្ទរាបាទជំនឿដែលយើងជាគ្រីស្ទបរិស័ទបាទដែលយើងបានទទួលជាព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះហើយបាទព្រះអង្គមានបន្ទូលថាយើងមានគួរលាក់លៀមនោះទេបាទបើយើងស្រឡាញ់ព្រះអង្គដ៏ពិតប្រាកដនោះយើងមានគួរលាក់លៀមទោះបីមានឧបសគ្គទោះបីមានបញ្ហាយ៉ាងណាក៏ដោយយើងត្រូវតែហ៊ានជម្រាបប្រាប់គេត្រង់ត្រង់ថាខ្ញុំទទួលជាព្រះយេស៊ូវគ្រីស្ទហើយបាទបើសិនជាគេមិនស្រឡាញ់យើងដោយព្រោះតែយើងបានទទួលជាព្រះយេស៊ូវគ្រីស្ទនោះបាទនោះគឺជារឿងមួយផ្សេងទៀតបាទប៉ុន្តែពេលដែលយើងបានទទួលជាព្រះយេស៊ូវគ្រីស្ទបើយើងលាក់លៀមការនោះហើយយើងចង់បែកចេញពីគេហើយយើងមិនចង់រៀបការនោះក៏មានន័យថារឿងផ្សេងទៅវិញបាទយើងអត់ដឹងថាតើមូលហេតុមកពីអ្វីនោះទេបាទព្រោះយើងអត់ដឹងដែរថាតើអ្នកប្រុសដែលស្រឡាញ់ដល់ចន្ទរានឹង3ឆ្នាំហើយនោះតើហេតុអីបានជាស្រឡាញ់ដល់3ឆ្នាំហើយនៅតែមិនស្គាល់ថាចន្ទរាជាអ្នកទទួលជាព្រះបាទអញ្ចឹងចន្ទរាមានខ្លាចទេជម្រាបប្រាប់គេដោយត្រង់ហើយចន្ទរាក៏ជាពន្លឺសម្រាប់គេដែរបាទពេលដែលប្រាប់ដល់គេហើយនោះគឺជាដំណឹងល្អដល់គេបើសិនជាគេបដិសេធដោយព្រោះតែចន្ទរាទទួលជាព្រះនោះមានន័យថាបំណងបហារតីរបស់ព្រះហើយនឹងចិត្តរបស់ចន្ទរាដែលចង់បែកពីគេនោះអានោះវាមិនជាស្អីទេប៉ុន្តែបើសិនជាគេមិនយល់មិនដឹងហើយចន្ទរាបែកជាបែកពីគេហើយគិតថាដោយសារតែគេអត់ជឿហើយចន្ទរានោះចង់រកអ្នកដែលជឿវិញនោះគឺក៏មិនមែនជាបំណងព្រះហារតីរបស់ព្រះដែរបាទពីព្រោះព្រះអង្គសពហារតីឲ្យយើងជាពន្លឺនៃលោកីនិងជាអំបិលនៃផែនដីមានន័យថាព្រះអង្គចង់ឲ្យយើងបានផ្សាយដំណឹងផ្សាយពីទីបន្ទាល់ពីព្រះអង្គសង្គ្រោះដល់អ្នកដតីទៀតផងដែរបាទហើយអ្នកដតីទៀតនោះគេនឹងបានទទួលប្រគល់មកពីព្រះដោយសារតែយើងដែរចឹងចន្ទរាត្រូវតែហ៊ានបង្ហាញប្រាប់គេតែម្ដងពីព្រោះយើងស្គាល់គ្នា3ឆ្នាំហើយយើងមិនខ្លាចអីនឹងនិយាយប្រាប់គេថាចន្ទរាទទួលជឿព្រះយេស៊ូវគ្រីស្ទពិតប្រាកដហើយបើសិនជាចន្ទរាស្រឡាញ់ព្រះអង្គពិតប្រាកដនោះចន្ទរាក៏អាចណែនាំឲ្យគេបានស្គាល់ព្រះអង្គហើយផ្សាយដំណឹងដល់គេហើយឲ្យគេរៀនព្រះបន្ទូលព្រះជាមួយគ្នាយ៉ាងហោចណាស់ក៏បើចន្ទរាចង់រៀបការនៅក្នុងព្រះអង្គម្ចាស់ឲ្យគេស្គាល់ពីព្រះបន្ទូលឲ្យគេបានទៅព្រះវិហារឲ្យគេបានស្គាល់គ្រូគង្វាលហើយចន្ទរានឹងសុំរៀបការនៅក្នុងព្រះអង្គម្ចាស់ហើយគេក៏យល់ព្រមនោះគឺជាការល្អដែលចំនឹងបំណងផាទីព្រះអង្គហើយក៏ពេញចិត្តរបស់ចន្ទរាដែរបាទតែបើរឿងគេប្រឆាំងគេមិនពេញចិត្តគេមិនស្របអានោះគឺជារឿងផ្សេងទៀតបាទអញ្ចឹងសូមចន្ទរាកុំតន់បែកចេញពីគេអីបាទយើងអធិដ្ឋានហើយនឹងស្វែងយល់អំពីបំណងព្រះហឫទ័យរបស់ព្រះបាទពីព្រោះអីបាទពីព្រោះនេះគឺជារឿងដែលចាប់ផ្ដើមហើយយើងមិនតន់បានបង្ហាញដល់គេនៅឡើយបាទខ្ញុំសូមជូនក្លីតែត្រឹមនេះសិនបាទបើសិនជាលោកអ្នកបាទឬក៏ប្រិមិត្តបាទឬក៏វាគ្មិនបាទដែលលោកមានជាមតិយោបល់នៅខាងក្រៅបាទលោកចង់ផ្ដល់ជាមតិយោបល់គឺលោកអាចទូរស័ព្ទបាទមកកាន់នាទីយើងបាទនៅលេខ012 999 018បាទយើងនឹងរីករាយដល់លោកអ្នកនិងប្រិមិត្តបាទទាំងការជួយជាគំនិតយោបល់ហើយនិងទាំងការសួរជាសំណួរផងដែរបាទអញ្ចឹងខ្ញុំនឹងទទួលទូរស័ព្ទបាទពីប្រិមិត្តយើងតែម្ដងបាទ FM 99.5 សូមជម្រាបសួរបាទចាជម្រាបសួរពូអរនឹងចង់សួរបន្ថែមបាទបាទសូមជឿបាទអគាត់ហ្នឹងគាត់ឆ្លាញ់ខ្ញុំមែនតើគាត់ប្រាប់ខ្ញុំហើយខ្ញុំហ្នឹងខ្ញុំអាសាផ្សាយព្រះបន្ទូលព្រះអង្គទៅស្ដាប់គាត់ដែរហើយការរៀបការអីហ្នឹងគាត់ថាគាត់ព្រមការតាមព្រះអង្គអីចឹង
្រមទាំងអស់ហើយប៉ុន្តែសម្រាប់ក្រុមជំនុំខ្ញុំគ្រូគង្វាលគាត់អត់ព្រមរៀបការឲ្យនិយាយពីព្រោះម្នាក់ជឿហើយម្នាក់ទៀតមិនជឿទេបាទមានតែប៉ុណ្្នឹងទេបាទតែហើយអមួយទៀតគាត់នៅចង់ដឹងថាតើខ្ញុំត្រូវធ្វើម៉េចដើម្បីថាយាយគាត់ខ្ញុំធ្លាប់ប្រាប់គាត់ឲ្យគាត់លើកមូលហេតុថាដល់គាត់មកស្វែងគុំព្រះអង្គអីដូចខ្ញុំគាត់ថាចុះគាត់គាត់លើកគាត់ថាគាត់ព្រមការតាមខ្ញុំប៉ុន្តែគាត់លើកបញ្ហាមួយគាត់លើកថាតើគាត់មកពហិយចឹងគាត់ធ្វើការគាត់ធ្វើការថ្ងៃសៅរ៍ថ្ងៃអាទិត្យគាត់អត់ដែលមានសម្ពាធសម្រាប់ឲ្យគាត់ធ្វើការចឹងគាត់ថាគាត់ពិបាកគាត់ត្រូវសំលុយដើម្បីអីទីដីទីអីនៅហើយគាត់លើកបញ្ហាមកចឹងហើយខ្ញុំឆ្លើយថាបងអាចអានព្រះគម្ពីរដោយខ្លួនឯងអីចឹងចឹងពេលចឹងបាទគាត់ថាគាត់អត់មានពេលហើយបន្តែគាត់ថាឆ្លាញ់ខ្ញុំគាត់ថាឆ្លាញ់មែនតើគាត់ដឹងគាត់យល់ថាខ្ញុំនឹងជឿព្រះអង្គតាំងពីមុនដែលគាត់ស្គាល់ខ្ញុំមុនពេលដែលគាត់ស្គាល់ខ្ញុំគាត់ដឹងថាខ្ញុំជឿព្រះអង្គហើយខ្ញុំរយៈពេល3ឆ្នាំហើយប៉ុន្តែនៅពេលហ្នឹងខ្ញុំពជាពេលការរហូតមិនចេះថាពជាពេលពីព្រោះគាត់អត់បានយល់ច្បាស់ខ្ញុំពយល់យ៉ាងណាគាត់អត់យល់ពិបាកដែរអញ្ចឹងព្រោះបាទបាទជួយចាំបាទអរគុណណាស់ហើយសូមជម្រាបអញ្ចឹងបាទបាទទៅបាទហើយបាទចន្ទរាបាទយើងមិនបានដឹងច្បាស់បាទផែលជាចន្ទរាគាត់មានជំនឿនឹងយូរឆ្នាំដែរប៉ុន្តែដោយសារតែគូដណ្ដឹងឬក៏អ្នកដែលស្រឡាញ់គាត់នោះបាទគឺគាត់មិនទាន់មានជំនឿប៉ុន្តែគាត់មានបដិសេធទេតែគាត់ខ្វះពេលវេលាដើម្បីនឹងទៅថ្វាយបង្គំព្រះនិងរៀនព្រះបន្ទូលព្រះបាទចឹងខ្ញុំលើកទឹកចិត្តបាទថាបើខាងប្រុសនោះនៅតែស្រឡាញ់ដល់ចន្ទរានោះបាទគាត់នឹងព្យាយាមចំណាយពេលវេលាបាទបើសិនជាពេលថ្ងៃគាត់រវល់ធ្វើការងារនៅថ្ងៃសៅរ៍នៅថ្ងៃអាទិត្យហ្នឹងអញ្ចឹងប្រហែលជានៅពេលយប់បាទគឺគាត់អាចរៀនព្រះបន្ទូលព្រះបានហើយគាត់នឹងអាចទៅជួបជាមួយនឹងគ្រូគង្វាលបានហើយគាត់នឹងអាចសិក្សាពីព្រះបន្ទូលហើយនឹងទទួលការរៀបចំខ្លួនបាទគឺរៀបចំខ្លួនយ៉ាងហោចណាស់មួយឆ្នាំបាទរៀបចំខ្លួនដឹងថាគាត់ពិតប្រាកដហើយដើម្បីគ្រូគង្វាលនោះគាត់នឹងយល់ព្រមបាទគាត់នឹងយល់ព្រមហើយការនោះគឺមានពិបាកទេនឹងអាចនឹងរៀបការបានប៉ុន្តែបើសិនជាមានការប្រឆាំងចំពោះតែមួយចង់រៀបការក្នុងព្រះអង្គហើយមួយមិនរៀបការក្នុងព្រះអង្គទេបាទនេះគឺជារឿងមួយដែលទៅមិនរួចទេហើយការសម្រេចចិត្តរបស់ចន្ទរានោះក៏វាមិនមែនជាការខុសដែរប៉ុន្តែសូមព្យាយាមសិនបាទសូមព្យាយាមបើគាត់អត់មានពេលពេលថ្ងៃគឺគាត់មានពេលនៅពេលយប់បាទថ្ងៃសៅរ៍និងថ្ងៃអាទិត្យម៉ោងប្រមាណអញ្ចឹងទៅគឺសំខាន់ឲ្យគាត់ស្គាល់អំពីលក្ខណៈបាទបុគ្គលិកលក្ខណៈរបស់ព្រះជាម្ចាស់ឲ្យស្គាល់ថាព្រះអង្គគឺជាព្រះហើយឲ្យគាត់ដឹងថាគាត់រស់នៅក្នុងសេចក្តីជំនឿនៃព្រះអង្គម្ចាស់ហើយគាត់នឹងស្គាល់ពីរបៀបរស់នៅក្នុងគ្រីស្ទបរិស័ទយ៉ាងម៉េចហើយនឹងអាពាហ៍ពិពាហ៍យ៉ាងម៉េចបាទនោះគឺជាការសំខាន់ណាស់ជាងលោកគ្រូគង្វាលនឹងបង្ហាត់បង្រៀនគាត់ហើយប្រហែលជាគេមានវិធីផ្សេងៗដើម្បីនឹងចង់ជួយគាត់ដែរបាទអញ្ចឹងមិនមែនចង់បដិសេធគាត់នោះទេប៉ុន្តែសំខាន់គឺសូមឲ្យគាត់បានចោះចូលបើសិនជាគាត់នៅតែស្រឡាញ់ស្មោះស្រឡាញ់ពិតប្រាកដបាទត្រូវតែហ៊ានប្តូរផ្ដាច់ត្រូវតែហ៊ានចំណាយពេលវេលាដែរហើយបើស្រឡាញ់សេចក្តីស្រឡាញ់នោះគឺត្រូវតែហ៊ានលះបង់បាទត្រូវតែហ៊ានផ្ដល់ជូនបើគ្រាន់តែថាស្រឡាញ់ប៉ុន្តែបើមិនផ្ដល់ជូនទេនោះជារឿងមួយផ្សេងទៀតបាទអរគុណណាស់ចន្ទរាបាទដែលបានទូរស័ព្ទមកកាន់នាទីយើងបាទខ្ញុំបានជម្រាបជូនអំបញ្ញមិញថាព្រះជាម្ចាស់ទ្រង់ធំណាស់បាទទ្រង់ជាព្រះមហាក្សត្រអញ្ចឹងយើងដឹងថាតើអ្វីទៅជាអធិបតីយភាពរបស់ព្រះអង្គនោះបាទត្បិតរបស់សពសារពើបាទកើតមកពីទ្រង់ដោយសារទ្រង់ហើយសម្រាប់ទ្រង់បាទនេះគឺជាការមួយយ៉ាងសំខាន់ដូច្នេះខ្ញុំហើយនឹងលោកអ្នកដែរតើយើងត្រូវមានអាកប្បកិរិយាយ៉ាងម៉េចចំពោះទ្រង់បាទចឹងយើងត្រូវតែស្ដាប់បង្គាប់ចុះចូលស្រឡាញ់ដល់អ្នកដទៃបាទនេះគឺជាគោលបំណងដ៏សំខាន់ដូចជានៅក្នុងយ៉ូហានជំពូក3ខ16បាទហើយនឹងអេភេសូបាទជំពូក5ខ16បាទនឹងយើងត្រូវតែចេះលៃពេលវេលាបាទយើងត្រូវចេះលៃពេលហើយយើងត្រូវធ្វើតាមបំណងផាទេព្រះអង្គពេលនោះយើងនឹងបានពេញជាព្រះវិញ្ញាណបរិសុទ្ធយើងអាចនឹងសរសើរដំកើងដល់ព្រះអង្គបានយើងនឹងអាចអរគុណដល់ព្រះអង្គហើយយើងនឹងអាចចុះចូលនឹងគ្នាទៅវិញទៅមកដែរបាទនេះគឺជាការមួយដែលជួយដល់យើងនឹងមានភាពចំណេញសម្រាប់លោកអ្នកបាទនៅខាងព្រលឹងវិញ្ញាណនិងជីវិតរស់នៅបាទ
chấm lại mùi tiết nó cứ tha bà ông cứ chìa bè đòn nơ ọ ca chìa nạch bà khám miên bê na đại trung khám miên vọt tầm miên nụ tê bà cứ trung tay tầm miên vọt tầm miên chìa nạch bà cực bê cực bê lìa tầng ọ bà ông cứ chìa bè đại khám miên bê chập đám hay có khám miên bê bình chập đại hai bà ông trung tỏ có mình tư tên chìa mùi nâng sạp thàn tí rư bê bê lìa đại mình này thà trung chi vì nhiên tôi bây chia sẵn thàn tì nâng miên ca tôi chẳng yết vận tài bọn mình thức tên ở vầy đang ở bà vô trung chi vì nhiên bà chẳng bọn cầm bông tài miên bà chân cùng nữ hay trung cầm bông tài tốt mơ ở vầy bìa tài đạc cá anna cụt đạc cá rồi bỏ dưỡng giang sĩ bà lùa đối đại trung an tốt mơ chi vật dương nơi khôn ông bìa bà chữ bọn này đài bà nơi khôn ông ế sái chân cuộc xài sập buôn khó bà mùi anh chị đàm hay chị chồng cậu bị anh khám miên bệnh nà tiệt lời. Bà, nếu cứ ban bệnh trịa tha bọn cứ chìa bệnh, bà khám miên bệnh nà tiệt lời. Bà, dưỡng ban dư đăng ông bì ca cực cồng rồi bỏ bọn, hãy đăng tha trung nâng cực cồng à nà cốt rồi bỏ dưỡng đó là ổ co chân nịch. Ta miên ở vây đà chùm nành xâm rạp dưỡng. Bà, cứ dưỡng ban rù nơi ổ co chân nịch đôi nâng bọn đá. Bà nơi khôn ông Hebrew dịch bục đọc bầy khó phạm bầy nốt bà cứ bà ông mình phạm bà đồ cứ bà ông nơi đọc đài bà mình phạm bà đồ lại đôi chìa bọt chùm riêng ông bánh mạnh bà cứ đôi chìa thằng ngay tay anh tè rè bà mình phạm bà đồ cứ tay anh tè rè bịa xa nà dà bà bần tú rô bọt bà ông có tay anh tay mình phạm bà đồ nơi vi trà rô bọt trung đài nhưng chẳng dương trai tài miền ca xa mặt trăng nơi chùm phụ bà ông dương đăng thà bà ông chưa nẹ bóng cá dương bà mùi tiệt trúng chia bệ đò sập và nhu nhiến bà sập và nhu nhiến cứ bà ông chưa riêng tiếng ọ đôi chân này khá miên ở vầy thông mây nêu chùm phụ trùng khá miên ở vầy nà mùi nây chả rắc lẹ khả nạ rồi bỏ lục cây nì nà tuốc tiếng sạch đầy sừng cua rồi bỏ phụ bò rì sọt đại thà trúng mình sủa nụ thế bà cứ trúng sủa tiếng ọ trúng chưa riêng tiếng ọ bà ông cứ chia bà phụ nây chùm nè tiếng ọ đài bà ê sai chùm phụ sai sập khó đọc bì đọc khó đọc buồn bàn pháp dương thà trung bàn chỉ riêng cụp tiếng ọ bà chỉ cụp tiếng ọ ta trung bàn chỉ riêng cụp tiếng ọ đòi rộp tiếng ở vầy nơi khôn ông chí vật rộp bỏ dương phong đại rưu tế bà cụp tiếng ọ nơi khôn ông chí vật dương cụp tiếng ọ cứ trung chỉ riêng bà hai trung có thông chiêng chật rộp bỏ dương hai có chỉ riêng cụp tiếng ọ đại khôn ông chật rộp bỏ dương bà đôi chìa nơi khôn ông tùm lục đồng càng mà rối xam sơ phẩm buôn kho mùi đó kho phẩm mùi bà thà trung sqo trung chriếp hay trung có dùl ông bì cùm nịch rồi bỏ dương chân trói bê đài nẹt đăng thà trung sqo là vầy vầy đằng ọ nơi khôn ông chì vết rồi bỏ lục nẹ hơi ta ca ni bàn chá ế đếp bùa là vầy tư chùm bùa ạ cạp kê rìa rồi bỏ lục nẹ nô bà mà thà chùm bục đọc mà phê phẩm buôn đó xa mùi bàn prap dàng chì ba thà phở ông chí riêng nà, bà, xông bây tài sọ mùi sọ say, rồi bỏ dương gò trùng chí riêng, xông bây tài sạch chạm, đại thật lẽ mọc đó đấy, phở ông chí riêng bà, đôi chân này dương cùng khá lạch bà, dương con khá lạch đó phở ông chá. Chúng nói mùi tiết cứ thà phở ông cứ chìa bè đại cung nơi cụp ti còn lành bà, phở ông khá miên đàn cầm nót bà, vọt tà miên rồi bỏ trùng nơi cụp sọp on lờ, tiếng lưu ạc cả, tiếng nơi lưu đấy bà, nâng cụp ti còn lành. Cụp bê bì lìa đằng ọ, hai trung cung nơi, bà, cụp tì cần lại đằng ọ, đôi chân ca đầy dương kịch, hai lẽ nơi chung phụ phở ọng cứ chia sạch đầy lừng nghi lừng ngơ nà, bà, chân một nốt đài miên sạch đầy chung nứa, kê tay tài dư, bì phở ọng thà trung cứ chia phở ọng đài cung chìa mùi, hai kê nâng ruột nơi khôn ông chì vật, bà ọ sợ bài, tật tuôi phở bố nơi khôn ông ca đào chìa mùi phở ọng, bà, ní cứ chia ca xong khan bà, trong miền bần tu nơi khôn ông Jeremiah chung phục mà phải bày khó mà phải buôn, ta anh mình nơi bình phán đầy tê rưỡi ấy, bà. Ta bếp bần tu nơi miền này đổi mặt đầy tê bà. Cứ dưới mình ai lẹ bằng nâng bà ông bàn. Ta miền nà nà nâng buôn khôn nơi ti sầm ngặt ai nà. Anh nơi bình thàn xù nâng phán đầy bà. Ní cứ chia bếp bần tu rồi bỏ trường bà. Chân sách đây chùm nơi đã thà dương mình ai chia kịch phật bì bà ông cứ miền ca chùm nành. Đó chỉ vật nghiêm ngặt ở bỏ dương, đại rưỡi ọt bà, cứ bích chìa chùm nành bà. Ta dương tơ ai nà ở rùi bì than xua nâng phèn đầy bà, nâng than không bà lưng mà nụ xlạm. Cứ tì nà có miền bà ông đài. Bà phía xa gạch thà, cô rám đê ô, bà cô rám đê ô nụ bà thà, bà ông nơ khang mục dương, bà ông nơ nâng mục dương, bà ông cầm bông trái xâm lần, mứ đọc nhầm, đọc lục nẹ đài. Chân bà ông cứ chìa bè đài bình.
មួយចំណុចទៀតគឺពេញតែដោយសភានុភាពគឺទ្រង់មានគ្រប់ទាំងអំណាចជាស្ដាហើយទ្រង់អនុវត្តអំណាចជាស្ដានោះគឺនៅក្នុងទំនុកតម្កើង147ខ5បាទនិងអេពីសូតជំពូក3ខ20ដែរបើសិនជាមានសេចក្តីជំនឿនោះពេលមានភាពកំសោយនិងស្ថានភាពពិបាកតើយើងទទួលការចំណេញអ្វីខ្លះបាទពិតជាចំណេញមែនគឺទ្រង់ចម្រើនកម្លាំងដល់យើងទ្រង់ផ្ដល់ប្រគុណបន្ថែមទៀតនឹងបានបំពេញដោយអំណាចជាស្ដាដែលមកពីទ្រង់បាទភីលីបជំពូក4ខ13នោះថាខ្ញុំអាចធ្វើគ្រប់ការទាំងអស់ដោយសារតែព្រះទ្រង់ចម្រើនកម្លាំងដល់ខ្ញុំបាទឯចំណុចមួយទៀតនោះគឺថាព្រះអង្គមិនផ្លាស់ប្រែឡើយគឺព្រះអង្គធ្វើតាមសន្យាចំពោះកិច្ចការអ្វីដែលទ្រង់បានសន្យាដូច្នេះយើងអាចទុកចិត្តព្រះអង្គបានបាទការផ្គត់ផ្គង់របស់ព្រះអង្គអាចផ្លាស់ប្ដូរច្រើនបែបច្រើនយ៉ាងប៉ុន្តែព្រះអង្គគឺជាព្រះដែលមានផ្លាស់ប្ដូរបាទនៅក្នុងទំនុកតម្កើង102ខ27បាទហើយក៏មាននៅក្នុងយ៉ាកុបជំពូក1ខ17ដែរបាទទោះបីជាមិនយល់អំពីការផ្គត់ផ្គង់របស់ទ្រង់ក៏ដោយពេលដែលយើងជឿពីការមានផ្លាស់ប្ដូររបស់ព្រះអង្គលោកអ្នកនឹងបានចំណេញអ្វីទៀតបាទលោកអ្នកនឹងបានចំណេញទាំងអស់គ្នាបាទគឺគ្រប់ការទាំងអស់គឺផ្សំគ្នាសម្រាប់សេចក្តីល្អដល់ពួកអ្នកដែលស្រឡាញ់ព្រះបាទគឺយើងទុកចិត្តព្រះបានយើងទុកចិត្តព្រះបាននេះគឺជាភាពចំណេញគឺធ្វើឲ្យយើងបានឈ្នះបាទយើងអាចអត់ធ្មត់បានយើងជាមនុស្សដែលចេះតែងតែផ្លាស់ប្រែប៉ុន្តែយើងអាចអត់ធ្មត់បានគឺព្រះមិនផ្លាស់ប្រែទេបាទព្រះនឹងជួយដល់យើងនៅពេលដែលយើងនៅជាប់ជាមួយនឹងព្រះអង្គចាស់បាទអរគុណណាស់ដល់ប្រិយមិត្តដែលបានទូរស័ព្ទមកកាន់នាទីយើងហើយដល់ប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់នៅក្នុងនាទីរបស់យើងបាទហើយជាបន្តទៀតនេះបាទសូមលោកអ្នកនិងប្រិយមិត្តបាទរីករាយកំសាន្តជាមួយនឹងបទចម្រៀង3បទទៀតដែលមានចំណងជើងថាព្រះថែរក្សាបាទសូមចូលរួមកំសាន្តដោយមេត្រីបាទThank you.
Mình thác như mình ở rộng giang ná, tôi chỉ bê lộng bạc, ai cá, rô nghĩa, công sọt. Rút xa FM ca sập rộng buồn trực bám nơi cho mùi nhóm chiến lịch, đồng bếp đo ca công sán, nâng lướt tập trực. Bạn, lượng nẹ nâng prey mệt nẹ sạp chế tìm mệt trầy. Bà lúc nãy công phương tại tạm đàn sát đáp, nếu tí chùm nửa khả nhầm chùm ngọt nè. Bà đẹp xài chánh bi việt dụng khổ xá ạp âm cao sập rộng môn chạch bám mê kè hợt. Bà nơi thằng ngày ní dương nâng bị phía xá ông bi bà thiên ạp bọt mùi, đá nơi dây ông bi bộ cơ lực lẹ cả nạ rồi bỏ bẻ bà. Nhưng chân dương bàn bị phía xá chùm mùi khả nế, ổ rời dạ bê chiêng con lạc mòn, rùi mọc hài bà. Tha bộ cơ lực lẹ cả nạ, đà trùng miến hai mà nụt không miền. Bà nụ cư dân đang thà bà ổng cư chìa bà. Đà miền bà chết đá, sầy lọ, đà chìa nụp hiệp bà. Bà ổng cư chìa bà mạc sát bà nê chạc rò vào tiền mùl. Đà bà ổng chìa bà bóng ca cụp rò bò tiền ọ. Bà xâm rạp trùng cư chìa rò bò bà ổng. Bà chân châm nội mùi tiết nụ cư thà bà ổng cư chìa bà đà nơi ọ cò. Chìa nê khâm miền châm nội chạp đà nâng khâm miền ti sắp bởi nhu nhiên bà cứ trông chriếp, trông dùl, trông đăng tiếng ọc khmiên ở vầy mũi đẹp ách lẹ công bằng nâng bà ông chạp bàn tê hay dương đăng thà bà ông có chìa bà đài cùng nơi cực tì cần lãnh đài cực tì cần lãnh cứ thà khăn ông bêl tè mùi bà ông ách cùng nơi cực tì cần lãnh bàn bà ní cứ chìa ông nạch đọt thông đài mân hồ dương khăn ông bêl tè mùi dương ách nơi bàn cần lãnh tè mùi bà rưu có tê vỡ đá khăn ông bêl tè mùi có ách nơi bàn cần lãnh tè mùi ឬអរិយសត្តង្គក៏អំណាចមានច្រើនប៉ុន្តែពេលតែមួយគឺអាចនៅកន្លែងបានតែមួយក៏ប៉ុន្តែព្រះអង្គពេលតែមួយព្រះអង្គគង់នៅគ្រប់ទីកន្លែងបាននេះគឺជាការដែលមនុស្សគ្មានបាទហើយព្រះអង្គគឺជាព្រះដែលពេញដោយសភានុភាពបាទគឺអំណាចជាស្ដារបស់ព្រះអង្គម្ចាស់និងប្រគុណដល់ធំធេងបាទដែលអាចចម្រើនអាចធ្វើគ្រប់ការទាំងអស់បានហើយព្រះអង្គក៏ជាព្រះដែលមិនផ្លាស់ប្រែបន្ទូលសន្យារបស់ទ្រង់ គឺព្រះអង្គមិនផ្លាស់ប្រែឡើយបាទអរគុណណាស់យើងនឹងបន្តការពិភាក្សាបន្តទៅទៀតហើយបើសិនជាលោកអ្នកនឹងប្រិមិត្តចង់ចូលរួមពិភាក្សាផ្ដល់មតិយោបល់ឬក៏ផ្ដល់ជាអនុសាសន៍ឬក៏ចង់ចែកចាយបាទអំពីសេចក្តីស្រឡាញ់របស់ព្រះអង្គឬក៏មានជាសំណួរយោបល់បាទសូមទូរស័ព្ទមកកម្មវិធីយើង គឺ0123នេតិយើងនឹងស្វាគមន៍ដល់លោកអ្នកដោយក្តីសោមនស្សរីករាយបាទយើងនឹងបន្តការពិភាក្សានៅមួយចំណុចទៀតបាទដែលយើងអំពីលក្ខណៈភាពដែលមនុស្សមានហើយព្រះមានដែរបាទអ្វីទៅដែលមនុស្សមានហើយព្រះមាននោះយើងឃើញថាលក្ខណៈដែលជារបស់ព្រះបាទគឺព្រះអង្គតែងតែផ្ដល់ដល់យើងឲ្យយើងមានដែរ បាទលក្ខណៈខ្លះមនុស្សមិនមានមនុស្សមិនអាចធ្វើបានប៉ុន្តែលក្ខណៈខ្លះនោះព្រះក៏មានហើយមនុស្សយើងក៏មានហើយក៏ដែលមនុស្សយើងមាននោះគឺដោយសារតែព្រះអង្គបានប្រទានដល់យើងទាំងអស់គ្នាជាមុនដែរបាទអ្វីទៅបាទដូចជាសេចក្តីស្រឡាញ់បាទព្រះអង្គមានមនុស្សយើងមានដែរការស្មោះត្រង់សេចក្តីសុចរិតបាទបាទយុត្តិធម៌និងការជំនុំជម្រះបាទមនុស្សយើងក៏មានភាពយុត្តិធម៌និងមានការជំនុំជម្រះដែរព្រះ ផ្ដល់ដល់យើងបាទព្រះមានយើងមានដែរអញ្ចឹងយើងនឹងសិក្សាជាមួយគ្នាបាទលក្ខណៈដែលមនុស្សមានហើយព្រះមាននោះបាទយើងអាចស្វែងយល់ពីទំនាក់ទំនងរវាងព្រះនិងមនុស្សបានបាទនេះគឺដោយសារព្រះអង្គបានប្រទានពរដល់យើងបានយើងអាចស្វែងយល់បានហើយអំពីសេចក្តីស្រឡាញ់បាទគឺព្រះអង្គជាព្រះនៃសេចក្តីស្រឡាញ់ទ្រង់ក៏ផ្ដល់នូវសេចក្តីស្រឡាញ់បាទនឹងការទុកចិត្ត ដាក់មិនថាមនុស្សប្រភេទណាឡើយបាទគឺទ្រង់មិនរើសមុខមិនប្រកាន់ឋានៈពណ៌សម្បល់នេតិតួនេតិឬក៏ជាតិសាសនាទេបាទគឺទ្រង់បង្ហាញនូវសេចក្តីស្រឡាញ់របស់ទ្រង់មកជាពួកយើងដោយសារការសុគតបង្ហូរព្រះលោហិតបាទសម្រាប់អំពើបាបរបស់យើងបាទតាមរយៈការបញ្ជូនព្រះរាជបុត្រាទ្រង់មកលោកីនេះ បាទនៅក្នុងព្រះគម្ពីររ៉ូមជំពូក5ខ36តើសេចក្តីស្រឡាញ់របស់ព្រះអង្គម្ចាស់បានបង្ហាញជាយ៉ាងម៉េចនៅចំពោះលោកអ្នកហើយនឹងខ្ញុំនោះបាទគឺក្នុងយ៉ូហាន3:16លោកអ្នកដឹងហើយថាទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាព្រះអង្គប្រទានព្រះជីវិតត្រាបាទហើយសគត់នៅលើឈើឆ្កាងដើម្បីជំនួសអំពើបាបរបស់យើងបាទនេះគឺជាសេចក្តីស្រឡាញ់បើនៅក្នុងព្រះគម្ពីរទំនុកតម្កើងជំពូក108ខ103 បាទឃើញថាព្រះអង្គពេញទៅដោយសេចក្តីមេត្តាករុណាអាណិតអាសូរដល់យើងបាទយើងក៏មានសេចក្តីមេត្តាករុណានិងមានសេចក្តីអាណិតអាសូរដែរបាទ
ដោយសារតែព្រះអង្គមានហើយយើងក៏មានដែរអញ្ចឹងបងប្អូនឆ្ងល់ថាព្រះអង្គអាណិតអាសូរយ៉ាងម៉េចខ្លះអញ្ចឹងបើសិនជាបងប្អូនដឹងពីខ្លួនឯងពេលដែលបងប្អូនមានចិត្តអាណិតអាសូរចំពោះកូនចំពោះប្រពន្ធចំពោះប្តីចំពោះអ្នកជិតខាងចំពោះឪពុកម្តាយបាទចំពោះញាតិសន្តានចំពោះអ្នករួមការងារចំពោះមិត្តភ័ក្តិឬអាណិតអាសូរទៅចំពោះអ្នកណាម្នាក់បាទដែលលោកអ្នកមានការអាណិតអាសូរដល់គាត់យ៉ាងខ្លាំងបាទតើអារម្មណ៍របស់លោកអ្នកយ៉ាងម៉េចដែរគឺពេញទៅដោយសេចក្តីស្រឡាញ់ក្តុកក្តួលបាទចឹងព្រះជាម្ចាស់គឺទ្រង់ក៏មានសេចក្តីស្រឡាញ់ផ្ដល់ដល់យើងហើយយើងក៏បានទទួលសេចក្តីស្រឡាញ់នេះបាទដែលខ្ញុំបានទទួលសេចក្តីស្រឡាញ់នោះគឺត្រូវឲ្យខ្ញុំធ្វើអ្វីទៅបាទនេះគឺជាសំណួរសំខាន់ដែលអនុវត្តនៅក្នុងជីវិតរបស់យើងតែម្ដងបាទអញ្ចឹងយើងដឹងថាព្រះទ្រង់ផ្ដោប្រជញ្ញចំពោះយើងដោយសេចក្តីស្រឡាញ់អញ្ចឹងយើងត្រូវតែឲ្យជីវិតយើងជំនួសបងប្អូនយើងដោយសេចក្តីស្រឡាញ់ដែរបាទនេះគឺជាការអនុវត្តផ្ទាល់មិនមែនសេចក្តីស្រឡាញ់មានតែព្រះអង្គខ្ញុំមានសេចក្តីស្រឡាញ់ដែរប៉ុន្តែព្រះអង្គសេចក្តីស្រឡាញ់លះបង់និងផ្ដល់ជូនប៉ុន្តែយើងសេចក្តីស្រឡាញ់និយាយតែមាត់ប៉ុន្តែកំណាញ់ប៉ុន្តែមិនផ្ដល់បាទក្តាប់ដៃមិនលាដៃបាទអញ្ចឹងក្តាប់ដៃនិងលាដៃវាជាការសំខាន់បាទមានន័យពីរបាទក្តាប់មានន័យថាអាត្មានិយមកេងប្រវ័ញ្ចបាទគឺមិនអាចទទួលអ្វីបានទេបើលាដៃមានន័យថាទទួលផងមានន័យថាឲ្យផងបាទនេះគឺជាព្រះពរនៃសេចក្តីស្រឡាញ់បើយើងក្តាប់ហើយបើយើងចង់ទទួលអ្វីមួយបើយើងលាចង្អុលដៃមួយលាម្រាមដៃមួយយើងយកបានមួយលាម្រាមពីរយកបានពីរលាម្រាម3យកបាន3ហើយបើលាទាំងអស់យើងនឹងទទួលបានដែរអញ្ចឹងពេលដែលយើងទទួលបានពីព្រះអង្គយើងក៏ជូនដល់អ្នកជិតខាងដោយសេចក្តីស្រឡាញ់ដែរបាទនេះហើយគឺជាសេចក្តីស្រឡាញ់ដែលព្រះអង្គមានហើយព្រះអង្គក៏បានប្រទានដល់យើងហើយយើងក៏មានដែរបាទចុះចំណែកភាពស្មោះត្រង់នោះបាទយ៉ាងម៉េចដែរព្រះអង្គគឺជាព្រះដែលមានភក្តីភាពជានិច្ចបាទមនុស្សជាតិគ្រប់រូបតែងតែស្វែងរកនៅការពិតបាទការពិតដែលមនុស្សស្វែងរកហើយគ្មានភាពទុច្ចរិតបាទគឺមនុស្សអាចរកបាននៅក្នុងព្រះអង្គនៅក្នុងព្រះអង្គគឺគ្មានភាពទុច្ចរិតទេបាទគឺជាភាពសច្ចរិតបាទទីតោះជំពូក1ខ2យើងជារាជរបស់ព្រះអង្គដើម្បីរស់នៅដោយស្មោះត្រង់និងគ្មានភាពបាទទុច្ចរិតបាទគឺនៅគ្រប់ផ្នែកទាំងអស់គឺយើងត្រូវតែធ្វើយ៉ាងម៉េចបាទដើម្បីឲ្យយើងមានភាពសច្ចរិតបាទដើម្បីកុំឲ្យមានភាពទុច្ចរិតបាទគឺឲ្យមានតែភាពសច្ចរិតបាទយុត្តិធម៌ស្មោះត្រង់នោះគឺភីលីបជំពូក2ខ13ដល់ខ15បានប្រាប់យើងបាទគឺយើងត្រូវតែប្រព្រឹត្តតាមបំណងព្រះហឫទ័យរបស់ទ្រង់បាទគឺឥតត្អូញត្អែឥតប្រកែកឥតកិច្ចកលបាទនេះគឺសំខាន់ណាស់រស់នៅតាមបំណងព្រះហឫទ័យរបស់ទ្រង់ឥតត្អូញត្អែឥតប្រកែកឥតកិច្ចកលគឺបញ្ចេញពន្លឺទាំងអស់ដល់គេបាទនេះគឺជាពន្លឺរបស់ទ្រង់ពន្លឺនៃភាពស្មោះត្រង់បាទពន្លឺនៃសេចក្តីស្រឡាញ់បាទចុះសេចក្តីសុចរិតនោះយ៉ាងណាដែរបាទសេចក្តីសុចរិតគឺព្រះអង្គមិនធ្វើកិច្ចការដែលទុច្ចរិតឡើយបាទព្រះអង្គគឺជាព្រះនៃយើងគឺជាព្រះដ៏សុចរិតបាទយុត្តិធម៌ទៀងត្រង់គ្រប់លក្ខបាទជាងព្រះអង្គមិនដែលធ្វើការទុច្ចរិតឡើយមិនដែលមានបាបឡើយបាទព្រោះថាទ្រង់គឺជាព្រះដែលគ្រប់លក្ខបាទទ្រង់បានបង្គាប់ដល់រាជរបស់ទ្រង់ឲ្យរស់នៅសុចរិតដូចជាទ្រង់ដែរទ្រង់អាចបង្ហាញនៅការពិតដែលថាសេចក្តីសង្គ្រោះមិនអាចជាផ្នែកខាងមនុស្សជាតិទេបាទសេចក្តីសង្គ្រោះគឺជាផ្នែករបស់ទ្រង់នៅម៉ាថាយជំពូក19ខ23គឺត្រូវតែពឹងផ្អែកលើព្រះគុណរបស់ព្រះអង្គវិញបាទព្រះអង្គសុចរិតបាទចតយកថាជំពូក32ខ4ក៏បានប្រាប់ដែរថាការរបស់ទ្រង់សុទ្ធតែគ្រប់លក្ខបាទកិច្ចការរបស់ទ្រង់សុទ្ធតែគ្រប់លក្ខទាំងអស់ដូច្នេះយើងដែលជារាជរបស់ព្រះអង្គត្រូវតែសុចរិតដោយព្រះអង្គដែរមនុស្សយើងក៏មានភាពសុចរិតដែរបាទគឺភាពសុចរិតរបស់យើងគឺព្រះអង្គបានប្រទានដល់យើងបាទដូច្នេះព្រះអង្គឲ្យយើងមានភាពសុចរិតដែរយើងមិនអាចនិយាយថាខ្ញុំមិនអាចសុចរិតបានប៉ុន្តែព្រះអង្គឲ្យយើងបានទទួលនៅសុចរិតបាទយើងជារាជរបស់ព្រះអង្គយើងត្រូវធ្វើយ៉ាងម៉េចគឺយើងត្រូវមានជីវិតគ្រប់លក្ខដូចជាព្រះអង្គដែរបាទគឺយើងត្រូវបង្ហាញសេចក្តីសុចរិតរបស់ព្រះយេស៊ូវដល់អ្នកដទៃនេះហើយគឺជាសេចក្តីសុចរិតដែលព្រះអង្គបានប្រទានដល់យើងបាទ
chẳng bà trung dự tì thó nữ khăn ca chùm nùm chùm rẻ đài. Mà nụ dương có miên phiếp dự tì thó đài. Dự tì thó rà bọc rẻ cư bằng hai nhỏ dương tam rà dạ ca chùm nùm chùm rẻ. Bà, mà nụ đã chơ nơi chùm phù vọt tà miên rà bọc rẻ. Đám bây trật tuôn ca chùm nùm chùm rẻ nhưng trật tuôn ca đạt tô. Bà, prong dự tì thó bằng phật bà. Mà nụ dương có sway rốc dự tì thó đài. Bà, dương có miên ca chùm nùm chùm rẻ đài. Chúng bố sạch ở đây ạc rõ, cứ dương xoay nhờ rộp hiệp dụt để thò, đại bởi chìm chạc trung bàn và tiên đòi dương đại. Bà sạch ở đây biết, nếu cứ nơi chúng bố một nụ khá là, nâng khai tới chia sạch ở đây biết đại luồng luồng chất. Nẹ khá là có đại cáo, bà nơi khăn ông cả phát đô sạch ở đây chúng nửa. Bàn tay nơi chúng bố một nụ tới, tớ với nó cứ kì khai tới chia cả bẩm ràm, bịa bẩm ràm bà. Chân ca chung nung chung rè hà bọc rè nó cứ chia ca tăng răng bà. Thái xa lưu nè chì bụng mùi khó bàm bay khó bàm buôn bà. Bà ta hẹt phò là vấy đại dương mình ai tự tù ca chung nung chung rè nó cứ nơ phép on the rai đò xa hà nì bà. Cứ dô hàn pram mà phê pram có pram dương thà mình trâu ai miên chọp ca chung nung chung rè bà. Cứ dương bàn còn lòng hô bì sạch đầy sạp. Từ đó chỉ vết vinh, bà này hai cư chìa bóng non là ồ vì bà chìa mẹ chà xâm rạp dương hoàng đài. Bà ọ cùng bà chìa mẹ chà, bà bà chìa mẹ dương lô cơ mình tu rụt sạp mọc thế bà hai đại xa bê vi lìa dương có rung cơ từ mọc đài. Đối chứ nế, dương nâng rì rì cầm sàn cho mùi nâng bọt chùm riêng ta xa đồng càng bà ông mà bọt thiết bà. Đại miền trong nòng truyền tha, bà ông xà lành lô cây rư có trung xà lành bì phốp lô dương nế bà. Xôm rì rì cầm sàn đòi mẹ trầy bà. Lúc này nâng bày mệt nè sạch đạp chế tì mệt trầy. Bạn nè tì chung lưu khá nhầm trong ngọn nè. Sài bì cổ xá áp âm cao sắp ra muôn chạch bàm mê cà hợt. Bà chết đò tì bình chọc hai. Bà lúc nè bàn sva nhu lưu chung mùi khá nè. Ông bì ở vây đài l bè miến hai mân ục miền. Nâng ở vây đài l bè miến hai mân ục miền đổi khá nè đài. Bà ní cứ chia bốc lực lẹ khá nạ rồi bọc bè.
nâng dương có skol ông phí bộ cơ lực lẹ cả nạ rồi bỏ mô nụ phong đài. Chân dương có bần tò chìa mùi khní, mùi chùm nội tiết bà. Anh dây ông phí chìa phép trai ảy bà. Rứ có dương hào tha bà trai ảy cứ bấy rù mọc đài mùi. Bà ní cứ chìa ca bị bạ dù nà. Bần đài nơi khăn ông bà cầm phí cạch ca chùm phục pram bà khó bấy đò khó buồn nô. Bàn chai anh tha giang mạch bà nơi khăn ông Johan bàn trạp đài bà cứ prong mà chà. Bà bà nơi khăn ông mặt hai bà rất là chú bà thèm tiết bà. Đài prong bàn miên bàn tru tha cho tớ bình chô ở miên xa. Cụp tiếng xa prong tiếng thư bọn chú rung mụi ai kê đài nơi bà niêm bà vò bì đà bà chú bà tra nâng bà miên bò rơi sọt bà. Hai bằng hát bằng riêng kê cụp tiếng xa kê đây đài khăn ông bằng hát bằng riêng ở nẹ rọt khăn nia. Hai mớ khăn ông nâng nơi chú mùi nâng nẹ rọt khăn nia ở cao chân nạch nô. Bà chân khăn ông bị bà cho chúng mình tức ở kế đời nơi khốn nông phần niêm, phần vò bây đá, phần chí bật ra, nâng phần vĩ nhiên bỏ rí sát bà. Nhi hai cứ chịp hiếp trái ách ở bỏ phần chí mạch chá này dương bà. Chẳng mình nói tiếng ổ ách skol bàn khá khá. Ông bì phần tám rí dạ thông mà chết đại trung bàn bằng cao. Bà nơi khốn nông phần cầm bì rôm chùm bụng mũi khó đọc rộng buồn bà. Bọn tay chùm nét đăng ông bì phần tám rí dạ rộng biếp đổi ni. Cứ chìa ca mình toàn khu đang bây ai skol bì prea bà bà ông mì mần tu thà trời tạ ai skol ông bì prea Yêu-xu bà. Chia môn sân trời tạ skol ông bì prea Yêu-xu bà nơi khăn ông Yohan chì bục đọc buôn khó bà rằng bì bà. Đôi chân nét dương trời tạ skol bì prea Yêu-xu bà. Skol ông bì prea vò bì đá prea chì bật trà nâng skol ông bì prea vinh nhiên bò rì sọt bà. Cứ prea đại chùi bà prea vinh nhiên bò rì sọt cứ chìa prea đại chùi ao dương skol prea Yêu-xu gắn tạ chứ bà thèm tiệt bà. Chẳng nơi khăn ông chỉ bởi bẩn tù, đại thả chô tự bình chô ở miền sơ nơi cựu tiếng xa nô. Bởi ông tiếng thư bôn chữ mùi đời, nơi bởi niêm bởi vò vĩ đa, bởi chữ bò tra nơi bởi nhìn bò sát bà, nơi khăn ông mà thay chữ bụng mà phây bởi bây khó đọc bởi bốn, bà khó mà phây nô bà. Bạn bỏng hành, tha bởi ông đại khó khó bị khỉ, bà bị ông nạch bởi chế sát đà. Bọn tay tam bất cứ ông nạch bởi chế sát đà rồi bỏ ông cứ đôi khỉ, cứ bởi ông tài mùi bà, bây ru mộc tài mùi, bà dương tài để sô tha. Dương khi ông chưa đò bà bò vĩ đá bà bò tra bà nhìn bò sát cứ bày ong rù mọc đài mùi bà. Ní cứ chỉ cô chủng nưa bà bò kì bò sát phong đài. Bàn chân nữ khăn ông Johan chỉ bục đọc khó xám sập bà có bàn trạp dương đài. Bàn trạp thà bà nhìn bò sát nâng ai chui đò dương bà đài xa tới bê lý đò tì bình chọc bà. Ní tí chủng nưa khăn ông chồng ngào nẹ bà xôm khlít bì lục nẹ tài trầm nì. Bà xôm lục nẹ bàn bà cọp đòi bà quân sẽ đầy sốc san. Sách đây sở lãnh đàn mộc vì bọn chá cực bê vì liệt thằng ọ. Chúng bạn màu dướn xông khliết bì lục nẹ tại trùm nê sân bà. Xông prea bỏ tiên bò. Nàng chụp nâng mân nàng kế xong phèng xua. Ngay mùi khá nhóm cua xong phèng phèng khá nhóm. Ngày trùng diện mộng ngày đó đông nó sẽ nó rung ngày trăng rũ cay bọn đong a son chi vật dường na ruốc nồng lô ca pro lăng rũ cay chi vật đôi tình đã hô tới chân ai đôi cái đây sắp bay bận lòng chỉ vẫn mắt đỏ son mắt đỏ son cơm à thơm à non nô tài tài sẽ lấp ai bể bể liên nô yêu nâng chậm เนียงกระไดสลับบ่พร้อมชื่อเปรียงจันทร์ขยมส่องคำไงดอมีเอียนปอไงดอมบ่วอตึกคนแน่บ้านเชียงลังแปรรูกายนันยากัน ôi ban lo nắng đôi đong bọt tra ôi
son mon do a son krop a thama non nu tae tae slap a pe ve lia nu yu nang chap a chneang kdai slap ba prom chue preang ຈັນຂ້ອຍສົງຄົມថ្ងៃດໍມີອຽນພໍថ្ងៃດໍພໍມໍຕຶມແນກບ້ານແຈງພລັງປາຍຮູ້ກາຍໃນນິຍາກັນឲ្យບ້ານລໍນັງໂດຍອ້ອມບົດຕຣາ